បាទជំរាបសួរកុមារបងប្អូននេះសកម្មភាពថ្ងៃទី15បន្ទប់រៀបហើយរៀបហើយបូកហើយបូកហើយហើយទុកលើដុតចូលទៅដាក់វិញមកមកវិញមកបន្ទប់នេះផ្ទះបាយហើយបន្ទប់ទឹកបន្ទប់ទឹករៀបបានប៉ះហ្នឹងតះបាយនេះទ្វារក្រោយនេះក៏អួតតះបាយសល់ខាងក្រៅផ្ទះ2ម៉ែត្រជាង